បាទទូរទស្សនិកជនយើងខ្ញុំសូមអនុញ្ញាតបន្តជម្រាបជូនរឿងរ៉ាវសំខាន់សំខាន់ទៅមុខទៀតហើយភារៈបន្ទាប់សូមប្រគល់នីតិជូនលោកសខាបន្តបាទសូមជម្រាបបាទអរគុណច្រើនបាទទូរទស្សនិកជនជាទីគោរពរាប់អានព័ត៌មានជាបន្តនេះនិយាយអំពីស្ត្រីទី1របស់សហរដ្ឋអាមេរិកគឺលោកស្រីមីសែលអូបាម៉ាផ្ញើសារមកកាន់សម្តេចកតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាស្ត្រីទី1នៃប្រជានាចក្រកម្ពុជាខ្
sáng cứ tha lúc xây thay ông nó cun xâm đại kể tệ bất tử mình đất bốn đàn đi hôn sáng chồng buộc ca sva cung đo rụng lúc xây nơi khôn ông bình chinh trạng Campuchia hỏi prôm tên ca phá nhà chun nơi bật thâu ảnh nụ xa uri bà tha prạng đi cứ tha cứ chư bật thâu ảnh nụ xa uri đo xa xác hỏi rụng lúc xây xông thay ông nó cun chồng buộc xâm đàn chất đo lõ nâng bật góp đo ca rộp an phi xâm nạ xâm đại kể tệ bất tử mình đất bốn đàn đi hôn sáng សាររបស់លោកស្រីមីឆែលអូបាម៉ាបានបន្តថាលោកស្រីកោតសរសើរយ៉ាងខ្លាំងចំពោះយុវតីដែលបានជួបនៅក្នុងសាលារៀនក្រោមគម្រោងបន្ទប់នៃការអានរួមទូរិតហើយលោកស្រីនឹងចងចាំនៅអនុស្សាវរីយ៍ទាំងអស់នៅក្នុងទឹកដីនៃប្រទេសជាតិកម្ពុជា បាទហើយជាថ្មីម្ដងទៀតដែរនោះគឺថាលោកស្រីសូមថ្លែងអំណរគុណចំពោះសម្ដេចកតេព្រឹទ្ធមន្តបុរនីហ៊ុនសែនដែលបានជួយសម្របសម្រួលជាពិសេសនៅក្នុងដំណើរទស្សនកិច្ចរបស់លោកស្រីមកកាន់ប្រទេសជាតិកម្ពុជាហើយលោកស្រីសូមគោរពជូនពរសម្ដេចកតេព្រឹទ្ធមន្តបុរនីហ៊ុនសែនស្ត្រីទី1នៃប្រទេសជាតិកម្ពុជាឲ្យទទួលបាននូវអ្វីៗដែលល្អប្រសើរបំផុត បាទហើយការផ្ញើសាររបស់លោកស្រីមីឆែលអូបាម៉ាស្ត្រីទី1របស់សហរដ្ឋអាមេរិកជូនដល់សម្ដេចកតេព្រឹទ្ធបណ្ឌិតស្ត្រីទី1នៃប្រទេសជាតិកម្ពុជាគឺតាមរយៈអាដាមវីលៀមថូតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសជាតិកម្ពុជាបាទហើយនៅក្នុង ការដែលបានមកទស្សនកិច្ចនៅក្នុងប្រជាជាតិកម្ពុជាគឺបង្ហាញអំពីការរឹតចំណងរវាងប្រទេសមហាអំណាចនិងប្រទេសកំពុងអភិវឌ្ឍនៅក្នុងតំបន់អាស៊ីគឺប្រជាជាតិកម្ពុជានេះបង្ហាញអំពីការទទួលស្គាល់នៅតម្លៃរបស់រដ្ឋាភិបាលស្របច្បាប់តម្លៃអធិបតេយ្យរបស់កម្ពុជានិងតម្លៃកាត់ថ្លៃមិនបានរបស់ស្ត្រីទី1នៃប្រជាជាតិកម្ពុជាដែលកំពុងតែធ្វើសកម្មភាព មនុស្សធម៌នៅក្នុងប្រទេសរបស់ខ្លួនបាទក្នុងនោះសម្ដេចកតេព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដឹកនាំកាកបាទក្រហមដើម្បីកងគារោគមូនីធីជាអាតគឺកាលពីថ្ងៃ8ឧសភាប្រមាណថ្ងៃមុននេះគឺថាបានរៀបចំនៅទិវាពិភពលោកកាកបាទក្រហមអតិចិនក្រហម ខូបលើកទី152ដែលកងគារថាវិការបានជាង13លានដុល្លារសហរដ្ឋអាមេរិកពីសប្បុរសជនដើម្បីយកទៅចែកចាយដល់បងប្អូនដែលជួបការលំបាកខាងជីវភាពជួបគ្រោះមហន្តរាយផ្សេងៗដល់ទីទៀតការដឹកនាំជាច្រើនឆ្នាំរបស់សម្ដេចកតេព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនធ្វើឲ្យមានដឹកនាំពិភពលោកបានផ្ដល់នូវគំរូមងារពិសេសដូចជាហៅថាអិសរជនឆ្នើមថ្នាក់ជាតិនៅក្នុងការហៅថាការ លើកកម្ពស់សុខុមាលភាពមេដានិងទីរួចជាហៅថាអ៊ីស្រាជនឆ្នើមថ្នាក់ជាតិនៃតំបន់គេហៅថាអាស៊ីប៉ាស៊ីហ្វិកជាដើមនៅក្នុងការប្រឆាំងនឹងមេរោគអេដជំងឺអេដជាដើមបាទអរគុណណាស់សូមអនុញ្ញាតបញ្ចប់ឲ្យខ្ញុំសូមជូនវីរៈទៅលោកបត្រាបន្តចុះបាទសូមជម្រាបបាទសូមអរគុណលោកសខៈទ្រទស្សនិកជនរឿងរ៉ាវមួយដែលមនុស្សស្មានរវាងមេភូមិនិងមេភូមិបាទរឿងរបស់ព្រំដីចែកគ្នាអត់ដាច់បាទ ដីស្រែនៅជាប់ផ្លូវជាតិលេខ5មកកលែងដែលកំពុងមានដំឡៃនិងទំនាស់យូរឆ្នាំមកហើយដោះស្រាយមិនដាច់ស្លាសសោះបាទនៅរសៀលថ្ងៃទី8កន្លងទៅនោះលោកនុតសមឿនដែលជាមេភូមិទឹកល្អឃុំសែបបានប្តឹងផ្ទាល់មាត់តាមទូរស័ព្ទទៅលោកព្រះអាញាសាលាដំបងខេត្តថាលោកថៃហ៊ីមេភូមិតាចេះឃុំតាចេះអូមេភូមិទូរមេភូមិហើយបានយកអេស្កាវ៉ាទ័រមកគ្រឿងមកឈូឆាយលើព្រំរំលោភយកដីស្រែរបស់គាត់ក្នុងភូមិទឹកល្អ ខុំសែបស្រុកកំពង់ត្រឡាចបាទករណីនេះលោកមេភូមិទាំងពីរដណ្ដើមគ្នាយកឈ្នះរៀងខ្លួនត្រូវលោកយូទិតវឌ្ឍនៈព្រះអញ្ញាសាលានំបងខេត្តបានបញ្ជាឲ្យលោកអធិការនគរបាលស្រុកកំពង់ត្រឡាចចាប់ឃាត់ទុកឲ្យអេស្កាវ៉ាទ័រមកគ្រឿងនោះនៅប៉ុស្តិ៍នគរបាលរដ្ឋបាលខេត្តនៅវេលាថ្ងៃទី8កន្លងទៅនោះដើម្បីឲ្យភាគីទំនាស់ទាំងពីរបង្ហាញឯកសារដីធ្លីដោះស្រាយគ្នាតាមផ្លូវច្បាប់នៅសាលានំបងខេត្តអានេះខាងមេ
ឥឡូវសូមចូលសម្ដីលោកនុតសមឿនដែលជាអ្នកប្តឹងតាមទូរស័ព្ទផ្ទាល់មកវិញលោករស់នៅក្នុងភូមិទឹកល្អជាអតីតមេភូមិទឹកល្អអូអតីតមេភូមិនេះគាត់នៅរស់នៅក្នុងឃុំសែបស្រុកកំពង់ត្រាចជាអ្នកប្តឹងក្នុងរឿងរ៉ាវខាងលើនេះហើយបាននិយាយឲ្យដឹងនៅទំនាស់ដីចំណុចខាងលើនេះថាគាត់បានកាន់កាប់ដីស្រែនៅចំណុចខាងលើនេះទំហំ 669 ម៉ែត្រការ៉េតាំងពីឆ្នាំ 1974 មកដែលមានលិខិតកាន់កាប់ដីធ្លីទទួលស្គាល់ដោយអាជ្ញាធរភូមិឃុំនៅឆ្នាំ 2007ហើយបានអាស្រ័យផលធ្វើស្រែជារៀងរាល់ឆ្នាំដែរហើយបើតាមការលើកឡើងបន្ថែមអ្នកភូមិបានប្រាប់គាត់ថាមានអេស្កាវ៉ាទ័រមកគ្រឿងរបស់លោកថៃហ៊ីបានមករុះរបងស្រែគាត់ ចៅហៅឈូសឆាយដីស្រែលើកវ៉ាត់ព្រំរំលោភយកដីស្រែរបស់គាត់ទើបមានការសុំអន្តរាគមន៍ទៅលោកព្រះអាញាបែបហ្នឹងហើយដល់ឡែកឆ្លើយតបទៅនឹងការលើកឡើងរបស់លោកនុតសមឿនដែលលោកថៃហ៊ីរងការចោទប្រកាន់នោះលោកបានឆ្លើយត្រឡប់មកវិញថានៅព្រឹកថ្ងៃទី 8នោះលោកបានជួលគ្រឿងចាក់របស់កូនក្នុងមួយថ្ងៃ300ដុល្លារសហរដ្ឋអាមេរិកបាទដើម្បីឲ្យឈូសឆាយលើដីលើជាប់នឹងព្រំកវ៉ាត់ដីស្រែរបស់គាត់មែន ទំហំ25ដែលមានតទឹងពី20នឹងបណ្ដោយ100ម៉ែត្រដែលដីស្រែនេះលោកបានទិញពីក្រុមហ៊ុនមួយនៅឆ្នាំ2007មានឯកសារបញ្ជាក់ត្រឹមត្រូវនឹងមានទាំងលោកនុតសមឿនជាមេភូមិចំនួននោះចុះអត្តលេខាដែរបានអញ្ចឹងហើយដោយទទួលស្គាល់ការលក់ដីនេះឲ្យក្រុមហ៊ុនដែរក្រោយមកលោកបានចាក់ដីបំពេញលើដីស្រែចំនួន40បីឡានហើយធ្វើរបងបង្គោលផ្ចឹកព័ទ្ធនឹងទៀតសិតឈើថ្លៃពួកចឹកណាបាទបាទហើយ យ៉ាងណាក៏ដោយក៏លោកបានធ្វើស្រែដីនេះរយៈពេល5ឆ្នាំជាប់គ្នាបន្តបន្តហើយពេលនោះលោកនុតសមឿនដូចជាមិនមានការចោទប្រកាន់ដីស្រែទេហើយទើបតែអាមត្យៈពេលកន្លងទៅថ្មីៗហ្នឹងដីវាត្រូវហាងឆេងទើបចាប់ផ្ដើមមានរឿងរ៉ាវបែបហ្នឹងហើយករណីទំនាស់ដីស្រែខាងលើនេះលោកនុតសមឿននិងលោកថៃហ៊ីដែលជាមេភូមិទាំងពីរថានឹងយកឯកសារពាក់ព័ន្ធដីស្រែនេះរៀងៗខ្លួនទើបបង្ហាញលោកព្រះរាជអាជ្ញាសាលារំបងខេត្ត នៅថ្ងៃច័ន្ទទី 11ខែឧសភាហ្នឹងបាទលេខព្រឹកហ្នឹងដើម្បីឲ្យលោកថាតើតើនារំលោភអ្នកណាឲ្យច្បាស់លាស់ពិតប្រាកដបាទបាទហ្នឹងរឿងចឹងអេល្អដែរដែលលោកព្រះអាជ្ញាគ្រាន់តែទទួលបណ្ដឹងតាមរយៈទូរស័ព្ទគឺថាចាត់ការបានទាន់ពេលទាន់វេលាណាទោះបីយាយយ៉ាងណាយើងបង្ហាញអំពីការយកចិត្តទុកដាក់ពីមន្ត្រីជំនាញបាទពីអាជ្ញាធរជំនាញក៏មកគេប្តឹងហើយអូមកជួបទីមក ណាប្តឹងតាមទូរស័ព្ទចឹងទេវិញវាខុសវារត់ក្បាលហើយអរិយហ្នឹងគឺថាចរិតព្រមមិនតាន់គឺថាគេចាត់ការភ្លាមៗតែបងបាទបាទយ៉ាងណាយ៉ាងណាគឺយើងចុះទៅស៊ើបអង្កេតឲ្យឃើញថាតើវាពិតជាហេតុការណ៍នឹងកើតឡើងដោយការរីការទេបាទបើថាហេតុការណ៍នឹងកើតឡើងមែនគឺថាគេចាប់ដើមសួរទៀតហើយភាគីនេះភាគីនោះវាយ៉ាងម៉េចយ៉ាងម៉េចថាតើវាចូលរឿងព្រមមិនតាន់ឬក៏វាជារឿងរដ្ឋប្រវេណីធម្មតាបាទបាទជួនកាលវាមិនមែនជារឿ
ខ្ញុំធ្លាប់ធ្វើអញ្ចឹងពីមុនមកអញ្ចឹងអារូបភាពអញ្ចឹងវាជារឿងរដ្ឋប្រវេណីទេវាមិនមែនជារឿងព្រមត្តន្តទេកុំឲ្យតែឃើញដីគេឲ្យចងងូព្រមបកគោលដីគេចងងូគេធ្លាប់ធ្វើកិច្ចការងារអញ្ចឹងយូរមកហើយទៅឈូសយករមងអានឹងវាប្រហែលជាពីចេតនាចង់បានដីគេអានឹងចូលចរិតព្រមត្តន្តវិញបាទយកច្បាប់ភូមិបាលអនុវត្តមេត្តាពីរយជឿនោះគុកច្បាប់ដោយអនុវត្តបានទេហ្នឹងវាខុសគ្នាអញ្ចឹងណាបាទបាទទោះបីយ៉ាងណាក៏
ហើយនៅទៅនឹងក្បែរក្បែរគ្នានឹងប៉ុន្តែភ្នំពេញវិញរឿងនេះគឺរឿងពាក់ព័ន្ធនឹងប្រជាប្រដ្ឋផងហើយពាក់ព័ន្ធអាជ្ញាធរផង តើតឹមទៅនឹងការឲ្យដឹងអំពីរឿងនេះគឺថាខាងតាការសង់ផ្ទះខុសទៅនឹងច្បាប់នៅជាន់ផ្នែកខាងលើ នៅសកតលឺអ្នកនៅខាងក្រោមបាទមានន័យថាអុកម៉ាផ្ទះខ្ញុំនៅខាងក្រោមហ្នឹងទៅມັນផ្ទះលោកបត្រានៅលើលើលើទៅផ្ទះគេខាងលើហ្នឹងសកតខាងក្រោមដល់សកតហ្នឹងក្នុងរូបភាពអាមិចគឺថាលើសកតក៏មានក្រោមសកតលឺទេបាទយោងតាមការបញ្ជាក់របស់លោកស្រីតាំងលុនស្នាក់នៅផ្ទះលេខ 208 ប្រាំពីរយសាមសិបអឺរ៉ូជាន់ខាងក្រោមណាផ្លូវលេខ128សង្កាត់ផ្សារដីពោពីខណ្ឌទួលគោករាជធានីភ្នំពេញបានទទួលឲ្យអាជ្ញាធរមានសមត្ថកិច្ចនឹងថ្នាក់លើគឺថាជួយអន្តរាគមន៍អនុវត្តរុះរើសំណង់ខុសច្បាប់មួយកន្លែងដែលសង់រឿងមុំនិងធ្ងន់នៅពីលើផ្ទះរបស់អ្នកស្រីដែលជាអគារចាស់បន្សល់ពីសម័យឬក៏ពីសង្គមមុនមុនមានសភាពរៀងទ្រុឌទ្រោមបន្តិចទៅហើយបើសាងសង់សំណង់រឹង
ខាងក្រោមនឹងវាលំបាក់រលំបាក់បាទរលំបាក់ ជាយថាហេតុចាក់ជាមិនខានទេហើយរឿងរ៉ាវនេះម្ចាស់សំណងដែលរងការចោទប្រកាន់ថាសាងសង់ខុសច្បាប់ធ្វើឲ្យអាចប៉ះពាល់ដល់គុណភាពឬក៏ការរលំបាក់សំណងខាងក្រោមលោកឈ្មោះជាសរុនហើយជាហួជ្រុនបាទរូបភាពមួយក៏លូតឡើងឆ្វោកបាទអាយុ 88 ปีខាងទួលគោករាជធានីភ្នំពេញគឺនៅពីលើផ្ទះរបស់អ្នកស្រីតាំងលុនហើយបានស្នើទៅអាជ្ញាធរថាអញ្ចេះលោកបានស្នើទៅអាជ្ញាធរដែរពីមុនមកជុំចេះហក់ឡើងលឿនអាហ្នឹងគេជន់លឿនហក់ឡើងលឿនអញ្ចឹងហើយសុំជួសជុលដោយគោះការោចាស់ចាស់ចេញបដូការោថ្មីលោកស្នើអញ្ចឹងណាក៏ប៉ុន្តែស្រាប់តែសង់ផ្ទះល្វែងជាសំណង់រឹងមាំនឹងធ្ងន់នៅពីលើអាគារចាស់ទៅវិញ គឺរៀបជញ្ជាំងឥដ្ឋនៅលើធ្នឹមហក់មានន័យថាវេរងដាអាធ្នឹមហក់ហ្នឹងគ្រប់ជ្រុងដែលមានប្រវែងប្រមាណជា 2 ម៉ែត្រត្រង់នេះគឺជាការខុសច្បាប់ហើយបាទចំណែកឯលោកជាសរុនបាទហើយជាហួជ្រុនបានមិនបានបំភ្លឺអធិប្បាយវែងឆ្ងាយទេអំពីបញ្ហាដែលម្ចាស់ផ្ទះខាងក្រោមបានលើកឡើងនឹង លោកប្រាប់អ្នកយកព័ត៌មានថាជាប់រវល់បន្តិចបាទជាប់រវល់បន្តិចយកគ្នាធ្វើម៉េចអញ្ចឹងករណីនេះលោកចៅសង្កាត់ផ្សារដេប៉ូ2ទូចំថននិងក្រុមការងាររបស់សាលាខណ្ឌទួលគោកនិងសាលារាជធានីភ្នំពេញបានពិនិត្យឃើញថាម្ចាស់ផ្ទះ4ល្វែងជាន់លើដែលបានរៀបរាប់ខាងលើមាញ់មិញហ្នឹង បានអនុវត្តផ្ទុយពីពាក្យសុំជួសជុលរបស់ខ្លួនព្រោះថាម្ចាស់សំណង់ខាងលើបានវាយជញ្ជាំងចាស់នៅលើធ្នឹមមេចោលហើយរៀបជញ្ជាំងថ្មីនៅលើធ្នឹមហក់គ្រប់ជ្រុងនៃផ្ទះទាំង4ល្វែងចាប់ពីជាន់ទី1រហូតដល់ជាន់ទី3បាទគាត់នៅជាន់ខាងលើនោះ3ជាន់របស់គាត់ទៅមក សំណងនេះគឺថាអត់មានការអនុញ្ញាតពីវិស្វករបច្ចេកទេសហើយអាជ្ញាធរសង្កាត់ខណ្ឌនិងរាជធានីហើយយល់ឃើញថាវានឹងបង្កគ្រោះថ្នាក់រលំបាក់ជាយថាហេតុដូច្នេះមិនអនុញ្ញាតឲ្យកើតមានសំណងបែបនេះទេមុនពេលផ្ទះជាន់លឿននេះសាងសង់រួចរាល់គឺថាសាលាដំបូងរាជធានីភ្នំពេញបានចេញដីការសម្រាប់រក្សាការពារមួយអូតឡាការគេចេញដីការរក្សាការពារមួយដែរតើតើគេចេញដោយម៉េចខ្លះចាំមើលទី1ហាមឃាត់លោកជាសរុនហើយជាហួជ្រុននឹង សាងសង់បន្តសំណង់ជាន់ទី3ណាលើផ្ទះលេខ720មក20 720 ស្រោចជាបន្តសំណង់ណាស្ងៀមសិនអញ្ចឹងណាទី2ហាមឃាត់ឈ្មោះលោកជាសរុននឹងគេថាសាងសង់បន្តហក់ធ្នឹមចេញក្រៅតាមគ្រប់វេរ៉ង់ដាអូគេហាមតាបងនៃផ្ទះជាន់ទី1ជាន់ទី2និងជាន់ទី3លើផ្ទះរបស់លោកស្រីតាំងលុននឹងទី3បង្កប់ឲ្យលោកជាសរុន គឺថាបើកទ្វារជណ្ដើរទាំង2ឡើងទៅលើដំបូលជាន់ទី2នៅលើផ្ទះលោកស្រីតាំងលុនបាទបើហើយអូជាបន្តបន្តមកទៀតគឺថាមានច្រើនដែរបើទោះបីជាយ៉ាងណាក៏ដោយលោកជាសរុនគឺថាមិនបានកើថាធ្វើអ្វីទៅតាមការណែនាំរបស់សាលាខណ្ឌសាលាសង្កាត់ នឹងសាលារាជភ្នំពេញរួមទាំងដីការរក្សាការពារពីរបស់តុលាការទេអានោះគឺថាអញ្ចឹងបើតុលាការគេចេញមកអញ្ចឹងហ្នឹងបងអើយនឹងធ្វើម៉េចទេតុលាការមិនណាយទៅធំណាស្តីនឹងបងប្រុសមន្ត្រីយោធាម្នាក់គាត់មានបញ្ហាចឹងដែរបើទោះបីជាយ៉ាងណាក៏ដោយលោកជាសរុនគឺថាមិនបានកើថាធ្វើអ្វីទៅតាមការណែនាំរបស់សាលាខណ្ឌសាលាសង្កាត់និងសាលារាជភ្នំពេញរួមទាំងដីការរក្សាការពារពីរបស់តុលាការទេអានោះគឺថាអញ្ចឹងបើតុលាការគេចេញមកអញ្ចឹងហ្នឹងបងអើ
ហើយសូមជូនវិរៈទៅលោកមត្រាវិញអរគុណលោកសកលបន្តទៅកាន់ខេត្តកណ្ដាលមករឿងរយៈពេលដល់ប្រហែលថ្ងៃទេខាងនគរបាលរួមនឹងសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀនបាន 60 ស្មើនឹង20 ក្រាមជាងជាភ័ស្តុតាងសម្រាប់បញ្ជូនទៅកាន់តុលាការខេត្តកណ្ដាលដើម្បីដាក់ទោសទណ្ឌទៅតាមប្រភេទបទល្មើសដែលខ្លួនបានប្រព្រឹត្តលោកឧត្តមសេនីយ៍ត្រីអ៊ីវចម្រើនដែលជាស្នងការនគរបាលខេត្តកណ្ដាលលោកបានលើកឡើងថាក្នុងចុងខែមេសាដើមខែឧសភានេះបាទឆ្នាំ2015ហ្នឹងសមត្ថកិច្ចកម្លាំងមូលដ្ឋាននិងអធិការដ្ឋានស្រុកនីមួយៗបានខិតខំបំពេញអស់ពីកម្លាំងកាយចិត្តកម្លាំងពលំទាំងអស់យាមល្បាតនិងយប់ទាំង
ដែលគាត់ជាប់ឃុំស្រុកដែលក្រសួងបានដាក់គោលការណ៍ប្រមូលចំណុចបាទនៃភូមិឃុំមានសវត្ថិភាពបាទលោកថាមុននឹងឈានទៅដល់កំណត់មុខសញ្ញាបង្ក្រាបបទល្មើសខាងលើនេះយើងគឺសមត្ថកិច្ចបាទលោកបានស៊ើបអង្កេតហៅថាស្រាវជ្រាវមកចត់យូរយារណាស់មកហើយដែរដល់ថ្ងៃទី 29 ហុកសុភ្នាក់មានសារសម្បុរករណីនៅក្នុងចំណោមចំនួន11សុខក្នុងខេត្តកណ្ដាល មានលវាអែមមានអីមកសពមកគ្រប់លើកដែកផងអីផងអញ្ចឹងក្រុងតាខ្មៅយរុំទៅក្រុងតាខ្មៅក៏រៀងច្រើនដែរលើកដែកនៅជិតព្រំដែនវៀតណាមហ៎បាទបាទហើយមកដុំមុខជួលខ្លាំងមានអីមកសពមកបែបអញ្ចឹងទៅប៉ុន្តែលោកបន្តលើកឡើងថានឹងបន្តចាត់វិធានការបន្តទៀតក្នុងការពង្រឹងសុវត្ថិភាពជនរងបងប្អូនជាប្រវត្តិជាពិសេសគឺបញ្ហាគ្រឿងញៀនហ្មងគឺមិនបាត់ពីខេត្តកណ្ដាលបាទខេត្តកណ្ដាលខេត្តខ្ញុំផងនិមិត្តរੂឯងបាទហើយកុំឲ្
អធិការដ្ឋានមានន័យស្រុកហ្នឹងស្រុកមួយលោកបានផ្ញើសារមកថាជុំអធិការដ្ឋានហ្នឹងមិនចឹងឲ្យស្មៅដោះលំព្រៀតចឹងពេញហ្នឹងហើយឈើត្រុតត្រោមកគាគ្នាហ្នឹងចាស់ត្រុតត្រោមហើយបាទប៉ុន្តែរឿងអធិការចាស់ត្រុតត្រោមអត់លុយអត់កាក់វាមិនជាបញ្ហាប្រហែលនេះយើងថាអត់លុយចោះក៏ប៉ុន្តែហេតុអីក៏មិនសម្អាតស្មៅឲ្យស្មៅវាដោះឲ្យពេញមើលតែព្រីហ្មងលុយលោកខាងនិយាយរឿងស្មៅដោះពេញនៅក្នុងអធិការដ្ឋានហ្នឹងន
ແລະລູກກໍຕົກឲ្យມີມີຫາຍຖ້າໃບຕອງຖ້າໄດ້ຖ້າໃບຕອງລໍວ່າເລື່ອງຕົກឲ្យມີປຣີឲ្យສະອາດອີ່ເວຈະເລື່ອງໃສ່ວ່າເລື່ອງຕົກឲ្យດົກຕູມຫຍັງຫຍັງອີ່ສັດປະຫຼອດເລື່ອງເລື່ອງນັ້ນເວສ្មោກຄູກໍຈັ່ງນະຈັ່ງກະຈະຈູນໃຕ້ລູກສະຫນອງກາຄາຍກະດານປິນິດເມື່ອຖ້າອະທິການລະທານໃນສົກນາ 1 ແລ້ວຍັງຖືມຖືບໍ່ປູເວມາຈັ່ງມາຕິດແດ່ຍອດບານໃຫຍ່ໂຕປິນິດເຄີຍເລື່ອງໄຂກະດານເຈີຍມួយໂຕແຮງລູກກໍຖືຫາຍຈັ່ງໃຫ້ຖືຫາຍລໍອັດອີ່ອາກຸນລະນີ້ຄົມອະນຸຍາດສໍາລັບມາແປດຊັ້ນເດັກຍັງຂ້ອຍຍັງຂ້ອຍຊ່ວຍຕູສາບໃນການພະຍາກຽຣິການປອນມີຕາມບັນດາໄຂດ້ວຍບາດ